ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel យើងខ្ញុំក្នុងវីដេអូនេះនឹងបង្ហាញបងប្អូនពីរបៀបស្នើសុំការសងត្រឡប់លុយពី eGet ពួកក្នុងករណីនេះផងដែរខ្ញុំទិញអីវ៉ាន់3មុខតែទទួលបានតែ2មុខដូច្នេះហើយខ្ញុំធ្វើការស្នើសុំសងត្រឡប់លុយវិញនៅពេលយើងទទួលទំនិញបានហើយទំនិញមិនគ្រប់ឬទំនិញមានបញ្ហាយើងចូលទៅក្នុងពាក្យ apply after sale បន្ទាប់មកយើងជ្រើសរើសមុខទំនិញដែលយើងមិនបានទទួលនិងចំនួនផងដែរទំនិញដែលខ្ញុំមិនបានទទួលគឺសាច់ជ្រូកចំនួន1ដែលត្រូវសងត្រឡប់ជាទឹកប្រាក់$1.94 សេនយើងចុចទៅផ្នែកខាងលើយើងជ្រើសរើសហេតុផលដែលយើងធ្វើការស្នើសុំលុយសងត្រឡប់មកវិញខ្ញុំជ្រើសរើសបន្ទាត់ទី2គឺទទួលទំនិញមិនគ្រប់បន្ទាប់មកយើងអាចសរសេរបន្ថែមនៅក្នុងប្រអប់ខ្ញុំដាក់បញ្ជាក់ថាទិញ2ទទួលបាន1តមកយើងចូលទៅក្នុងផ្នែករូបកាមេរ៉ាយើងដាក់អាប់ឡូតនៅរូបភាពដែលយើងទទួលទំនិញខ្ញុំបានអាប់ឡូតរូបភាពចូលដោយទំនិញដែលខ្ញុំទទួលបានមានតែ2មុខតែប៉ុណ្ណោះបន្ទាប់មកយើងចុចទៅលើប្រអប់ខាងក្រោមដាក់ថា Request Refund យើងធ្វើការស្នើសុំត្រឡប់លុយ$1.94 សេនត្រឡប់មកវិញយើងអាចធ្វើការទំនាក់ទំនងទៅផ្នែកហាងផ្ទាល់ដោយចុចផ្នែកខាងលើយើងអាចជាទូរស័ព្ទអនឡាញឬក៏ទូរស័ព្ទទៅផ្ទាល់ឬក៏យើងអាចទំនាក់ទំនងតាមឆាតនៅក្នុង app ក៏បានឬក៏យើងអាចទំនាក់ទំនងទៅកាន់ Customer Service របស់ក្រុមហ៊ុន eGet ផងដែរដោយយើងចុចទៅលើរូបសញ្ញាទូរស័ព្ទនៅផ្នែកខាងលើនឹងបង្ហាញលេខទូរស័ព្ទដែលយើងអាចទាក់ទងទៅបានបន្ទាប់មកបុគ្គលិករបស់ eGet នឹងសាកសួរអំពីព័ត៌មាននៃការកម្មង់អីវ៉ាន់របស់យើងនឹងបង្ហាញលេខកូដកម្មង់អីវ៉ាន់ឲ្យគាត់ងាយស្រួលរកចំពោះការសងត្រឡប់នេះដែរខ្ញុំទទួលបានការសងត្រឡប់ក្នុងថ្ងៃតែមួយនៃថ្ងៃទិញអីវ៉ាន់សូមអរគុណនឹងការទស្សនានៅវីដេអូនេះសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ